តើសើខ្លួនឯងអាយុប៉ុណ្ណឹងហើយនៅកំឡាំងព្រឹកយាយពីរោគគីអត់មាននៅក្នុងខ្លួននេះចឹងបានគេថាអ្នកខ្លះថាជក់បរិយប៉ះពាល់ដល់សុខភាពគំជឿបរិយអត់ប៉ះពាល់ទេប៉ះពាល់ដល់សុខភាពយើងទេដាក់មកដើមបើថ្លើមពីដើមអស់សួតថ្ងៃក្រោយយើងមិនបបាក់ខ្វល់ពីរឿងសួតប៉ះពាល់មិនត្រឹមចេះជក់តាមមាត់ទេបងប្អូនដែលធ្លាប់ឮថាគេជក់ប្រៃផ្សែងតាមភ្នែកណាដែលដឹងអត់លើកដៃបើថាអត់ជឿឡៅមកមួយមកជួឲ្យមើលឃើញផ្សែងតាមភ្នែកវាជីបហ្មងចាំបានថាអូនិយាយអត់ស្ដាប់អោឲ្យតែជក់ប្រៃម្លឹងម្លឹងនឹងអរុះអត់យូរហ្នឹងងាប់មកអូយដល់ឯងនោះថ្ងៃថ្ងៃផ្លូវ3ដើមម្នាក់ឯងនោះអត់អីទេប្រឹងស្ដាប់បញ្ហាទេហីហីមើហីអោឯងមកចង់រស់យូរឲ្យជប់ជក់ប្រៃឲ្យយ៉ាត់ងាប់ចោលខ្ញុំឯងមកបដៅអាចណានោះឈរអត់ជាប់ផងមកបដៅអញប្រាប់មែនខ្ញុំឈរអត់ជាប់ទេមកពីខ្ញុំហាត់ក្បាច់គុណស្រវឹងដល់អញប្រាប់អាក្រូចអូប្រាប់អូនឯងអញរងថ្ងៃអញខ្មាស់គេខ្ញុំទៅឯងខ្មាស់គេថៃឯងផឹកឯងប៉ះពាល់សុខភាពអូនប្រពន្ធដូចអត់វាអត់អីទេចុំបាត់តកអត់ទេនៅថ្នាក់កឡោតលៀនមករហូតដល់មន់ឃើញស្រក់ទាំងមាត់ហើយទៀតបើខ្ញុំធ្វើមន់នេះឃើញកឡោតដល់ហើយខ្ញុំឃ្លានងាប់នេះកូនឯងប្រាប់កូនប្រុសយើងផឹកស៊ីឲ្យចេះគិតប្រពន្ធប្រយ័ត្នមានជំងឺក្នុងខ្លួនអុយប្រដីអុយស្លាណោអុយទេអញចុំអីគេអាណាគេក៏អត់កំណើតណាអាយថ្នាក់មានស្រាមានប្រៃឯងមិនសប្បាយអូណែតាឯងជក់ប្រៃប្រយ័ត្នខូចសួតណាណែខូចសួតសួតអញខូចយូរណាស់ហើយណែហាតាឯងកុំហឹកស្រាចិត្តខូនឆ្លើមអញរងថ្ងៃកុំបានឆ្លើមឯងបើអត់ឆ្លើមអញងាប់យូរហើយណែអាទួអាចៅមកអង្គុយណែតាប្រាប់ទៅអោជក់ប្រៃកុំចិត្ត
ក្មេងពេកចូលចុកពីក្មេងអាចមិននៅចិត្តក្មេងឯក្មេងមកចិត្តអញអោឯងខ្ញុំក៏ប្រាប់ឯងអោឯងរងអញ83ប៉ុណ្ណឹងឯងខំប្រឹងទៀតប្រយ័ត្នងាប់មុនខ្ញុំអញប្រាប់ហ่าកូនមិននឹកជួនកាលអាសក់ខ្មៅសែងសក់សអមអូនទៅអូយណាស់ទៅទៅណាស់តាខ្ញុំមួយថ្ងៃមួយថ្ងៃខ្ញុំឆ្លងងាប់ខ្ញុំនិយាយមកខ្លួនឯងមានរើសក្តាប់មានរើសក្តាប់7ទុកឲ្យអោឯងខ្ញុំនិយាយមែនរងឯងខ្ញុំពិបាកចិត្តមែនតាពិបាកចិត្តទុកទាំងមូលតាឯងហ៎រងឯងហ្នឹងចាស់ហើយខ្លួនឯងហ្នឹងតែខ្លួនឯងហ្នឹងចាស់ចាស់ខ្លាំងហ៎ហេអញរងឯងស្មានតែអញចាស់ទៅប៉ែតជាងហ្នឹងអោឯងក៏តែឈប់ជួបបរិយហ្នឹងឯងមើលតែជួបមកក៏អត់ចង់ស្លាប់មនុស្សហ្នឹងណាតែយល់ហ៎ឯងឃើញអញជីឡានជួអត់ខ្ញុំមិនខ្លាចតែជិះឡានជុំជួយឯងតែសំខាន់ខ្ញុំចង់ឲ្យតឯងផ្ដាច់បរិយឲ្យបានព្រោះឯងខ្ញុំឃើញតឯងជុំណំៗខ្ញុំថាវាក្អកក្អកពេកអោជក់បរិយដូចចេះជក់មែនទេពួកឯងហ្នឹងក៏ឈប់ដែរឈប់ឈប់ទៅឈប់ផឹកស្រាហ្នឹងទៅជុំជ្រុំជប់អីហ្នឹងអើយចុះអូហើយមកដល់អូនអំលីមកអស់ស្រែកហើយកូនឥឡូវម៉ែជួយកាត់មើលមើលមានបណ្ណាគេទៅចុះហ៊ានចោមស្ដីខ្ញុំបើឪខ្ញុំថាម៉ែកូនក៏មកក៏ប៉ណ្ណាណៃខ្ញុំសុំវ៉ប្ដីឲ្យប្ដីណាឪតាមយកទុកឲ្យអញមើឪឯងនឹងជក់ឡើងអស់អាលីងឲ្យសួតណាខ្ញុំប្របាណាអូននេះអូនក៏មកបាយណាក្រោយនេះឲ្យប្ដីឯងនឹងក៏អញ្ចឹងដែរមិនល្អទេហូបយូរទៅវាធ្វើឲ្យយើងនឹងបាត់បង់សម្រស់ដូចជាឯងផឹកបាត់បងសម្រស់ឃើញរងឯងញៀតប៉ុណ្ណាញៀតហើយខ្ញុំសួរឪឯងហើយនឹងប្តីនេះញៀនអាម៉េចខ្ញុំសួរថាដើរឃើញមកខ្លួនឯងរងឯងហ្នឹងណាម៉ាចំនួនរវល់ដែរបានឆ្លោះកញ្ចក់អញដើរទៅណាមកណាគេច្រឡំបញ្ញាសិទ្ធខ្ញុំមកខ្ញុំមិនគួរណាខ្ញុំយកប្តីខុសហើយខ្ញុំនិយាយមែនណាចំហើយមិនគួរណាក៏ខ្ញុំនឹងរើសឪខុសដែរហើយអាម៉េចយកប្តីខុសចំឈើឯងចង់ឃើញមុខឯងឥឡូវឯងចាំមកផ្លែតខ្ញុំយកឲ្យមើលអូឯងឃើញមុខខ្ញុំដូចអីអូហ៎ឃើញមុខខ្ញុំដូចខែអូងឯងខែអូងអាចចាំថាមុខឯងហ្នឹងឥឡូវមិនខ្មិចឯងកងដឹងឯងណែមើលហេហេស្អីគេមកអាគេចាប់ឯងមុខឯងហ្នឹងមុខអាណាគេយកកញ្ចក់មកពីណាបាត់រូបអាណាគេអត់លេសមុខឯងហ្នឹងហើយមើលមុខខ្ញុំឃើញមុខខ្ញុំស្អាតទេមើលមុខឯងមើលខ្មោចអត់ដូរទេហេពោះសក់អ្នកគេអាក្រក់មកហ្នឹងឯងហ្នឹងគេលុកខ្មោចបន្លាចអីកាត់មកថយទៅខ្ញុំមកខ្ញុំទិញថ្នាំមកឯងហូបរាល់ថ្ងៃតែនៅតែឯងហ្នឹងនៅតែហូបស្រាឈឺចុកទ្រូងចុកកាពះហើយឪចង់ខកនឹងទៀតស្គួតនឹងមិនអានម៉ែខ្ញុំចុកតែទ្រូងអត់ខោទេបើឪបាក់ខោអើយលីឡាអើយឲ្យទៅទៅខ្ញុំមានធានតកាយលីឡាលីឡាឲ្យម៉ែអើម៉ែម៉ែមកម៉ែមកពីចកាមិនលឺសូគេផ្សាយនៅផ្សារគេលក់អ្ហ៎អើទៅអីលក់ថ្នាំអើថ្នាំណាហេតែទៅណាលឿនម៉េចចាំអញឲ្យខ្ញុំទៅណាយកតែថ្នាំជក់អោទៅថ្នាំឲ្យឪឯងហ្នឹងណាទៅថ្នាំអញមកកាច់ឡាប់ឪថ្នាំមិនគេបរិយកូនថ្នាំហ្នឹងណាលក់ហ្នឹងថាជំងឺ100មុខស្អីក៏ត្រូវដែរថ្នាំម៉េចសត្វតែកំឡោះលក់ហ៎អញ្ចឹងហ៎លក់នៅផ្សារនោះថ្នាំអីមនាងថ្នាំអីឬថ្នាំអីចាថ្នាំអីថ្នាំខ្មែរថ្នាំខ្មែរយើងហ្នឹងឬឈើ100អីគឺណែហូតលក់ទៅទិញឲ្យខ្ញុំរើអាណាចុកទ្រូងហ្នឹងហើយជំងឺ100មុខទ្រូងឥឡូវទៅទិញមកអូន
ឈប់ឈប់ខ្ញុំសួរសិនតាតាឯងតាឯងតាឯងក្អោរងថ្ងៃហ្មងតាអើអត់អត់រងថ្ងៃទេមកខែ40ថ្ងៃចុកទ្រូងចុកកំទ្រូងឯងពុកចុកតាមទ្រូងឯងពុកខៃរអាណាផឹកបានច្រើនណាតិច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 អាឡូកូនមកមកលីតមិនទាន់ច្រវឹងយកអាណា10លីតចាំច្រវឹងឯងមកឈប់ឈប់មកមកមកអញប្រាប់ឈប់ផឹកស្រាផឹកអីខូចសុខភាពបងប្អូនណាមានជំងឺផ្សេងផ្សេងមកជុំជួយទិញបងតាខ្វាត់អស់គ្នាបងអូអបទីថាខ្វាយបងអាពូទីថាខ្វាយពូមិញអើយទិញថាប់អស់គ្នាមិញណែទីថាមកទីថាពូទីថាមិញថាមិញមកទីថាមកពូអើយចាំជួយទិញថ្នាំមិញអើយចាំជួយទិញថ្នាំអំអើយថាមកជួយទិញថ្នាំយាយអើយតាអើយថាមកជួយថាមកជួយទិញថ្នាំម៉ៅណៃថាមកជួយទិញថ្នាំហេអើយថាមកជួយទិញថ្នាំអ្នកស្រីស្អាតអើយថាមកជួយទិញថ្នាំជិះក្បាលវិលមុខចុករយជើងដៃញោមសរសៃលះលះហែងហាមក្រឡាមហាមសួតកាត់ទឹកនោមផ្អែមចុកគោះទល់ផំអើយមកយកថ្នាំផឹកថ្នាំពីដូនតាបកែសាសិតបើមិនជឿប៉ះថាមកសួរប្អូនញោមអ่ะរលឹមស្រីសាញ់បងលោកដៃតែអ្នកតែគូនអូនរៀបត្រីស្កាត់សុនបងយកថ្នាំអូនដាក់ដាក់ថ្នាំបងអូនសួរបងថាដាក់ថ្នាំអីដែរថ្នាំនេះថ្នាំខ្មែរផឹកហើយមានស្នាមអងរត់ថ្ងៃរលឹមតតយកដៃពុតសហើយអងអែកកជឿនទៀតសាច់អូនសសបងថាពីតរហូតដល់ដៃលឺសាច់អើយសាច់សុតលឺទុលអើយសំឡាញ់លឺបានមកធ្វើប្តីធានាថាថ្លៃអូននឹងធ្លាក់ខ្លួនចៃកុំជឿតាមវាសុំទោសសុំទោសវាគ្នាវាដូចថាវាមិនសូវគ្រប់នេះចៃមានបញ្ហាអីសាំខ្មែរកែលុក100មុខជឿអីក៏ជឿឆេះក៏ជឿដែរដែរជឿអីរស់ជឿអីហ៎ជឿចិត្តប្តីមានស្រីពីក៏ចត់ប្តីផុតតាចាស់ពីជាហ៊ានលោកប្រពន្ធផ្លុកមើលបងស្រីជឿចិត្តប្តីដែរចោលផឹកថ្នាំហ្នឹងពីកញ្ចប់មកដេកពីខ្ញុំអយប់គឺថាជឿតែម្ដងហូលអូតអានេះមិននិយាយល្អជាងឥឡូវមានជំងឺអីខ្លះចៃសាក់ជឿបបអបសាក់មើលចាតែមុនដបងពេលប្តីខ្ញុំមានស្រីខ្ញុំឈឺចិត្តពេលខ្ញុំឈឺចិត្តឈឺចិត្តខ្ញុំចង់ឲ្យប្តីខ្ញុំមកវិញអូអូអូដើមកកំកប់ពីកញ្ចប់ពីកញ្ចប់ហ្នឹងម៉េចលេបទៅបាត់អូដើមកចង់ឲ្យប្តីមកវិញមកវិញចាយកស្អីស្អាត4-5ម៉ែដាក់ផ្ទះយកម៉ានអ្នកគំគាត់មកមិនរួចដែរគាត់ស្លាប់បាត់ហើយបន្ទាប់ពីមានស្រីហើយចេញទៅឡានបុកឡានខ្ញុំនឹងហ្មងងប់លេបជាទៅបន្ទាប់មកខ្ញុំឈឺចិត្តឈឺយូរចិត្តខ្ញុំយូរក្រំគាត់ក្រំបីក៏ចាប់បាត់ក្រំវាក្រំមិនដបងមាននៅកន្លែងហ្នឹងឯងវាធ្លាក់មកដល់សួតចិត្តនឹងធ្លាក់ដល់សួតសួតដាក់ខ្មៅមកថងអើអូថាខ្មៅមកថងទៅវាធ្លាក់ដល់សួតវិចចាប់ដើមឈួលឡើងដល់ច្រមុះវិញចេញចេញវាសួតដល់ចូលស្រោមនឹងនិយាយខុសអីខុសអីនិយាយវាឡើង
សួននោះវាជ្រាជ្រាជ្រាធួដល់ចំណោះចំណោះធួដល់ចំណោះចេញផ្សែងតាមកជាផ្សែងតែគេនឹងកែតែកេះឆេះអត់ភ្នែកនឹងចេញផ្សែងអូយូយូយូស្រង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 ឈឺគេមេជើងកជាក្រាញ់នេះជាជាជាបងខ្ញុំលឹកតែបន្តិចជាបងខ្ញុំលឹកជាប្រកាសអត់នេះនេះនេះអូននេះប្រកាសអត់ពូយកយកនេះនេះនេះឬឈើពីរកញ្ចប់ជាអស់ឥឡូវខ្ញុំនិយាយមែនខ្ញុំនិយាយមែនខ្ញុំក្តៅស្រីស្រាញ់ខ្ញុំតោះតសៃផងអីផង500មកស្អីក៏ទៅដែរដល់ថ្នាក់នោះអាប៉ៃនោះដូចថាត្រូវអំពើគេឈួតដល់ស្រាតលៀបទៅពីរកញ្ចប់យំទៀតតែខោស្លៀកអូយប្រកែកែណាអញ្ចឹងសុំពីរកញ្ចប់ទៀតអាប៉ៃណានោះលឹងឡានបុកដាច់កមកណាត់កុំប្រាប់ថារស់រត់បើទីខាងឯងមានក្បាលរត់មកទៀតមិនមានក្បាលទេទីខាងលេបហើយក្បាល100កវិញភ្លុកមិនគុំជឿមិនជឿគាត់ណគុំជឿមកទាំងកាតិចទៅតិចទៅក្បាលរត់បរោះខ្លួនបងស្រីបញ្ហារោគស្ត្រីណាបងតាតាជាច្រើនរោគស្ត្រីខ្ញុំប្រាប់បងនេះបងនេះចូលអាងយកប្រម៉ូសិនខ្ញុំសិនបងណារោគស្ត្រីគេថាបញ្ហានេះថាស្ទើដើមទ្រូងស្ទើតាគីអីដាក់តែមួយគឺចប់ប៉ុណ្ណឹងឯងស្ទើទៀតទៅណាបើសិនទៅលេបខាងកញ្ចក់ឡើងប៉ុណ្ណាណាប៉ុណ្ណាអូយអត់ទេអានេះខ្ញុំយកពីនឹងដាំម្ដងអឺមកមកកញ្ចក់ដាំ3ទឹកខ្ញុំយកទៅឲ្យតាខ្ញុំតាខ្ញុំរឹតដងបានលុយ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 សុំជឿសិនអត់មានលុយផងអត់អីអត់អីមកមិញហេអត់មានអីអត់អត់អីទេគ្នាតាគ្នាស្អីស្អាតអីគ្នានេះអាឃើញស្រីម៉ាណអត់អីស៊ីស្រីនេះជួយឯងហ៎អត់អីទេបងខ្ញុំស្មោះត្រង់ឯងខ្ញុំចាំជាប់ប្រសើរវិញតើតើតើមានបងទេបងចាំទៅកាត់នៅបន្ទប់លេខ2បងបងបងមេវាអានេះអាលាហាមអូមានចឹងចឹងខ្លះឯងជីវិតមនុស្សឯងតាក់ម៉ួយទៅឯងអូយពូខ្ញុំពូខ្ញុំខ្ញុំលឺម៉ៃបីកញ្ចប់ជាដាច់ខ្ញុំមិនតោះឈឺអីណាខ្ញុំមកខ្ញុំមកសួរពួកឯងខ្ញុំលឺថាម៉ែខ្ញុំហ្នឹងក៏និយាយថាឆ្នាំពួកឯងតែមកចប់ជាសះស្បើយហ្មងណាហើយឆ្នាំពួកឯងហ្នឹងជាជំងឺ100មកត្រូវឯងពូមនុស្សងប់4 5ថ្ងៃកប់ហើយហ្នឹងលឺដល់ដាក់តែបីកញ្ចប់មកនិយាយបើយើង2បាត់បាត់ងប់វិញអូសាហាវសាហាវហើយឥឡូវខ្ញុំសួរចេះគេថាមនុស្សគេគ្រោះថ្នាក់ចឹងទៅហើយគេដាច់កគេដាច់កដាច់ដាច់កញ៉ាំខ្លួនហ្មងណាអាហ្នឹងកហ្នឹងងប់ហើយនៅដាច់កងប់នៅអត់ទាន់នេះនៅទឹកឡើយទឹកទៅឲ្យទៅងប់ទៅលេខ2កញ្ចប់កជាដាច់ប៉ັດឥឡូវខ្ញុំប្រាប់ជំងឺពុកខ្ញុំហើយនឹងតាខ្ញុំតាខ្ញុំហ្នឹងគាត់ក្អកក្អកខ្លាំងហ្មងក្អកនិយាយរួមក្អកមែនតែនហ្មងណាក្អកណាក្អកនេះក្អកហើយនឹងពុកខ្ញុំគាត់អាសាចុងទ្រូងគាត់ផឹកស្រាច្រើនពេកគាត់ស្រានេះទ្រូងអណាយប្រកាសពូនេះស្រាអញ្ចឹងអានេះស្រាហ៎ចិត្តអណាក្អកក្អកនេះអានេះក្អកអានេះស្រាចាឲ្យអស់ប៉ុន្មាន20,000តែប៉ុណ្ណោះចាអញ្ចឹងបាច់យកហើយខ្ញុំតាហ្នឹងហើយអរិយអូនចាសួស្តីចាសួស្តីឈុំអេស្រីស្រីយើងហ្វ្រីតែអានេះឯងមកលក់ឆ្នាំក៏ឯងយកឆ្នាំម៉ូដូស្រីសួស្តីស្អាតស្អាតទៀតអានេះទៅឯងចាប់ចាប់ប្រុសចាប់លក់ឯងបងប្អូនបងអស់គ្នាជាពិសេសបងប្អូនខាងអ្នកភ្លេងបងបងវាយភ្លេងបងចុកឯងចុកជើងបងយកស្គងដាំទឹកបីយកទឹកមួយផឹកជាអូយាយនេះគេលុយបាញ់ថ្លៃនេះគេលុយបាញ់ព្រាមិនសមវាសមអីវាមិនសមចង់បានកូនចង្អត់มันមានឲ្យចប់ហើយមករឿងខ្ញុំទៀតអីប្រពន្ធឧស្សាហ៍ឆ្លុះគ្នាលេមើលក៏ចាប់ស្លាញ់គ្នារហូតដល់ចាស់យើងមិនចង់រួមឯងជាមួយនឹងអូនេះហើយឲ្យឯងប្រាប់ហើយមួយឯងកឹកមើលការ40ឆ្នាំជាងថ្ងៃសុំតេកវានាំខ្ញុំនិយាយដល់ម៉ោង 2:10 ចេះតេកទេនិយាយដល់ម៉ោង 2:10 មិនបានអាចិតភ្លឺអញថានិយាយហើយអញថាមកមកមកមិនក៏មិនមក
មកស្អីមើលអញបាក់កបាត់ហើយធ្លាក់ទៅលើយ៉ាងណាចឹងមកអញវាអត់កូនឥឡូវវាអត់កូនតែនិយាយដូចខ្វះរឿងនិយាយវិញជួយជួយតិចមកឥឡូវអត់ទឹកឯងឥឡូវមិនចង់ត្រាំអីគេចង់បានកូនចង់បានកូនអឺព្រះអញចង់បានកូនអីតាបញ្ជនបានអីតា74អីយាយអញ68អូមកកញ្ចប់នេះកូនបានដោយបត្រាចង់កំងមុខដោយបត្រាចង់ដូចជីជីជីចង់ដូចយ៉ាទីរៀនចង់ដូចឆ្កែឆ្កែម៉ែអាចៅចង់មកចង់បានមួយណាវាយតាមកាត់ត្រឡុកចុះតែលក់យកលុយគាត់គាត់ច្នះនេះហើយគាត់អត់អស់ហើយអត់មានកូនទេចាស់ទៅគាត់មិនគាត់5ណាអ៊ំអ៊ំឯងមនុស្សយើងអាយុចាស់ពី6អីឡើងវាអត់អត់មានអាជីវកម្មស្ប៉ែម៉ូតូសូអ៊ីតហ្នឹងអត់មានស្ប៉ែម៉ូតូសូអ៊ីតអីគេកុំនិយាយគេស្ប៉ែម៉ូតូសូអ៊ីតកុំនិយាយអាស្ប៉ែម៉ូតូអីណាអញមានអាស្កូពីអញមានអញជិះស្កូពីរងអញមានម៉ូតូបងអញកុំនិយាយអត់ទេអាអាសារជាតិក្នុងស្រីរៀងយើងអត់វាអត់មានអាមកទៅលោកលោកលោកអញនៅមានអូនអញនៅមានអញមានមានទៅទៅងាប់ទៅកុំចង់បានកូនទៀតណារីងជីងអូបងខ្ញុំវាទៅចេះនិយាយទេណែអូនជិះទៅលក់យកលុយគេបងឯងដាក់មកកញ្ចប់ដល់មានកូនមានកូនហ្មងចង់កំងម៉ាក់ណាក៏បានមើលតាមកាត់ឡុកអើតែកុំអត់ដូចអត់ប៉ែនេះមកដូចឆ្កែអែមចង់យកវិញអែយកលុយលៀនថាប្តីចឹងបើអត់កូនយាយនោះអូអត់អីទេអ៊ំអីទេឲ្យជូនអ៊ំជូនអ៊ំជូនជូនអ៊ំហ្នឹងទៅម៉ែហែងមែនជូនហេអូសិស្សអាចចាស់ឲ្យបើសិនចាស់ទុំហ្នឹងទៅជួយគាត់ទៅបាត់បនផងទៅមើលវាឲ្យយកស្អីហ៎ទៅអ៊ំទៅទៅខ្ញុំឲ្យទៅកាតិកាហើយនឹងអញតមអញតមថាបានអត់ហ្នឹងហើយចឹងមិនបើថាអត់បន្ទុកទឹកក្រៅពីងរហូតអឺយ៉ាប់ជ័យតាមិនបំទៅយីគេឲ្យឆ្នាំហ្នឹងទៅចេះរកគ្នាឃើញនេះយាយមកបែបតាបែបអើឆ្នាំអស់ចង់ពាក់កណ្ដាលមក100ឲ្យមានបានលុយ100ទេហ្អាយអាមានលុយនឹងអត់ទៅយីរៀនធ្វើប៉ែតយូរហើយនៅតែខ្លាចគេមានគ្រោះថ្នាក់ចរាចរណ៍មិនខ្លាចបុកគ្នាអត់ខ្លាចមកខ្លាចបានតិចចាក់ថ្នាំមកកគូតគេនេះអត់ហ៊ានមើលគូតគេហ្មងអូយីជួយតុបឯងមានមើលតែម៉េចមកដួលលើគេនេះកើតជំងឺឫសដងវល់ឫសដងវល់ឯងមកវល់កន្លែងហ្នឹងវល់សោយហ្មងហើយជួយចាក់ឲ្យមកជុលមុខដូចរៀងស្លេកស្លេកតើចាក់ឲ្យគេរងថ្ងៃជួយចាក់មកជុលអីចាក់ខ្លួនឯងតើណាណាពេលចាក់ខ្លួនឯងកើតបេះចាក់ដៃចាក់ឯងត្រូវវិញមកត្រូវចាក់សាច់ដុំតាគៀកនេះចាក់មកសំឯងគ្រូខ្ញុំមិនតាន់មានផ្ទៃឲ្យខ្ញុំចាក់តាគៀកគ្រូឯងមិនចាក់មកចាប់ឈឺចាក់ឲ្យវិញអើវល់កើតទេឲ្យគ្រូឯងចាក់ខ្លួនឯងទៅណាចាក់គ្រូកើតឆ្កល់ដែរបេះអ្នកគ្រូនេះហ៊ីឲ្យស្តារចិត្ត4ឆ្នាំឯហ្នឹងតែខ្ញុំជួយចាក់ឲ្យម្ដងចុះចាក់តាគៀតែផ្ទៀងទៅបានចាក់កើតអូយតែក៏មិនស្រាតអស់ហាមិនស្រាតអស់ជ្រុលចាក់ឲ្យងាប់ឲ្យសិតស្រែងអាស្រែងស្រែងកែបតែឃើញគូតបងប៊ូមហងឃើញម្ដងសិតស្រែងមែនតាតិចមានអារម្មណ៍អើមកចេះខោតិចទៀតមើលមិនគេញីសលៃកើតអូយគូសិតសង្វាស្រែងឲ្យថែមសង្វាទៀតបងឯងអើយមានអារម្មណ៍ដែរគេធ្វើចឹងឯងគ្រូឯងចឹងមែនអើអូ
យ៉ាយ៉ាអូអ្នកជំងឺមកអូយយ៉ាអូគាត់ចាក់អញផងមកអូវាថៃអូបែកក្បាលបែកអីនេះធន់ណាស់ធន់ណាស់ហ្នឹងធន់ណាស់ធន់ណាស់មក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 អូនមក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 អឺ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 តាំងពីតាំងចុះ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 ណៃអូគេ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 បាក់ដៃបាក់ដៃអូធ្ងន់ណាស់ហ្នឹងអើខ្ញុំអត់ទៅឈឺអានោះបានឈឺធ្ងន់អានោះឈឺអីអានេះដាក់ឈឺវិញមួយនេះខ្ញុំខ្ញុំខ្ញុំបាក់ជើងគឺបាក់ជើងមកខិតណានេះដែរបាក់ជើងអៀវបាក់ដៃអាហើយតើធ្វើអីបាក់ជើងបាក់ដៃហ្នឹងវាខ្លាចខ្ញុំដើរអត់រួចអូហើយក្បាលបែកដែរក្បាលបាត់បាក់បែកបាក់អីអត់បែករុំលេងនងសល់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 អាស្គុតនេះរុំក្បាលតម្រងងោះអញអើយហើយហើយវាថៃមកអត់ថៃហ៎ប៉ាអីប៉ាអីទឺតាក់ទឺតាក់ទឺតាក់ទឺខ្ញុំជិះស្គប2ខ្ញុំជិះអាសង់ស្គប2អាសង់បុកគ្នាចុះប៉ែតបបអញអូប្លែកប្លែកប៉ុននេះឥឡូវនឹងដៃនឹងមិនហើយឬខ្ញុំបាក់ជើងហើយខ្ញុំបាក់ដៃបាក់ជើងបាក់ដៃអ៊ីវគ្នាចុះប៉ែតបបអញយេហើយវាវាថៃបាក់បាក់អញ្ចឹងណាហ៎អត់យល់ហ្មងពីជិះម៉ូតូប៉ភ្លីប៉ភ្លឺអញ្ចឹងហើយអ្នកគ្រូគ្រូចុះចុះទៅឲ្យអ្នកប៉ែតក្នុងដៃតើដេដេក្នុងអូនឯក្នុងទៅពេតអត់ដេទេហាពេតប្រាក់ដេដេពោះបាត់អីបាក់ជើងដេខាងក្នុងហាមានពេតគេចាំដេនៅក្នុងហ្នឹងហើយពេតខាងផ្នែកដេគេនៅក្នុងហ្នឹងតើតើតើពេតមាន12នាក់ទេអត់លៀងលបុះខ្លាចហ៎ហាតើលៀងក្នុងគេដេនៅគេលៀងនៅហើយតើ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 បើតើអឺអឺគេក៏នៅឥឡូវអាកាន់វាបាក់ដៃបងឲ្យលៀងតែខាងនេះឲ្យលៀងមើលជើងខ្ញុំនៅខាងនេះហ្នឹងហើយតើតើតើលោកពេតជួយមើលជើងតិចមកអស់មកអត់ទេមានពេតគេនៅហើយមានទៀតទេនៅហើយគេខ្ជិលមែនមែនចឹងតែមានផ្នែកគេខុសៗគ្នាអញក្មេងក្មេងតាពីលអញ្ចឹងអត់ចង់អត់ចង់មើលហ្មងហ្នឹងអូជិះធ្វើពេតចឹងចាមើលមើលទៅបងវាចឹងប៉ាត់គាត់ថាវាចឹងអើតើអើយស្អាតណាស់ឯងបងឯងមុខខ្មៅនេះក្បីចឹងអត់ឲ្យគេថាឲ្យចឹងណាពេតឌីលឲ្យឃើញស្វាងហ្មងគាត់ហ្នឹងស្វាងហ្មងមិនលេងវិលទេគ្រូឯងអត់អីគ្រាន់បើតិចទេបាទអ្នកគ្រូបាទបាទពីរយ៉ាងហ្នឹងគ្រូប៉ាត់បាទបាទសួរគ្រូប៉ាត់គ្រូបាទបាទមិនអីអ្នកអើយដៃដៃខ្ញុំឯងនឹងឪបានលឿនទីមកលោកអើយអូជួយជួយបងអូនបាទអូយអស់មិនក្អកក្អកម៉េះណែអូវាថៃអមឲ្យថៃហើយមានជួយឲ្យគេលើបថ្នាំអត់បាត់និយាយពីថាខ្ញុំទិញណាទិញថ្នាំមកគាត់លេបអូយលេបថ្នាំខ្មែរក៏ទិញថ្នាំប៉ែតក៏ទិញតែអត់បាត់សោះសុំប្អែកទីមើមនាងចុកទ្រូងអមលេបឯខ្លះហើយក្អកហ្នឹងអមអមហូបឯខ្លះតាពេតឲ្យថ្នាំមកខ្ញុំហូបតាមពេតបាទបាទហូបតាមពេតហេតុជាអត់ជាហើយហេអំក្អកមងមងឯនេះសាស្រ្តទៀតអំជក់ប្រៃរោលេបថាមកជក់ប្រៃយ៉ាងរហូតបាទអញ្ចឹងវាមិនប៉ះពាល់អីស្នាមណាមកពីឋានប្រអិនក៏អត់ជាដែរអំតោះតែយើងតមណាតមយើងតមប្រៃប្រៃខូចសុខភាពប៉ះពាល់អ្នកចិត្តខាងណាបាទអំតមប្រៃនឹងទៅសុខភាពអំជាឡើងវិញដាក់ឋានទៅត្រូវតបខ្ញុំប្រាប់គាត់តាំងយូរគាត់ស្ដាប់ខ្ញុំហេបងឯងឈឺអីដែរបងឯងចុកទ្រូងចុកទ្រូងចុកទ្រូងហេហេអានេះស្អីគេច្រាច្រាគាត់ហូបរហូតអត់ធូបទេអូលបងថ្នាំអីក៏មិនលេបបានហើយបាយមិនលេបថ្នាំពេទ្យហើយថ្នាំមិនទៀតអូថ្នាំពេទ្យខ្ញុំលេបគេថាហ្នឹង100មុខអត់100មុខត្រូវ100មុខបងឯងកុំជឿថ្នាំខ្មែរមិនមែនថាថ្នាំខ្មែរថ្នាំឬឈើមិនប្រកែទេ
ឆ្នាំមួយមុខត្រូវបានតែមួយមុខពីរមុខទេឆ្នាំពេទ្យក៏ដោយឆ្នាំខ្មែរក៏ដោយហើយគេប្រភពពាក់បងឯងសាជា100មុខ200មុខបាយកំជឿហើយពីរហើយគ្រឿនថាឆ្នាំត្រូវ100មុខគេបោកយើងទេហើយសំខាន់បំផុតគឺបាយតមស្រាយល់ទេបាយតមស្រាហូបបាយឲ្យឆ្អែតទៅលាបឆ្នាំទៅគឺវាត្រូវតែហ្នឹងហើយអូចាំបានបើតមផងហ្នឹងហើយខ្ញុំមិនមែនថាឆ្នាំអីហ្នឹងមិនមែនថាមិនឲ្យពូអមីមិនជឿទេជឿទៅបើតែជឿកុំឲ្យវាហួសហេតុពេកចាំឆ្នាំពេទ្យក៏ត្រូវមួយមុខមួយមុខចឹងដែរដល់ណាបាទសំខាន់យើងហូបឆ្នាំហើយយើងតមបាទឆ្នាំខ្មែរក៏ប្រកែឆ្នាំពេទ្យក៏ប្រកែឲ្យតែយើងតមបាទតមទៅជីអរគុណហើយណាជួយឲ្យលោកអូយើងជាហូបឆ្នាំមិនស្រាបរិយនៅរខំប្រឹងបាទអត់ជាទេបាទអមអរគុណច្រើនរឿងកំ្លែងសុនណមត់ថាចប់ប៉ុណ្ណេះសូមអរគុណចំពោះការតាមដានទស្សនាបាទ